ជាទីគោរពដោយលោកឯកឧត្តមព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាជាថ្នាក់កណ្ដាលចុះមូលដ្ឋានខេត្តក្រចេះបានរំលឹកដល់យុវជនរបស់យើងថាបើទោះបីជាពេលវេលាបានកន្លងផុតយូរយ៉ាងណាក្តីក៏ប៉ុន្តែការរំដោះជាតិនៅតែជាការចងចាំជាប់ជានិច្ចនៅក្នុងនៅព្រឹត្តិការណ៍សច្ចៈធម៌ប្រវត្តិសាស្ត្រកម្ពុជាដែលនឹងក្លាយជាតម្លៃសម្រាប់អនាគតរបស់យុវជនកម្ពុជាយើងថ្លែងក្នុងពិធីជួបសំណេះសំណាលការប្រកាសបញ្ចូលសមាជិកសមាជិកាថ្មីគណៈបកនិងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការខ្លងទ្វារនិងរបងទីស្នាក់ការគណៈបកប្រជាជនកម្ពុជាឃុំ2ធ្នូស្រុកស្នួលខេត្តក្រចេះដែលមានអ្នកចូលរួមប្រមាណ600នាក់កាលពីចុងសប្តាហ៍កន្លងទៅឯកឧត្តមព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលចុះមូលដ្ឋានខេត្តក្រចេះបានដោយគូបញ្ជាក់ថាសញ្ញាឆ្នោតមានតម្លៃគឺជាសញ្ញាឆ្នោតនៃសុខសន្តិភាពនិងការអភិវឌ្ឍឯកឧត្តមរដ្ឋមន្ត្រីព្រំសុខាបានថ្លែងរំលឹកឡើងវិញពីទឹកដីនៃវីរភាពនៅក្នុងខេត្តក្រចេះពិសេសនៅឃុំ2ធ្នូស្រុកស្នួលដែលជាទីកន្លែងចាប់បដិសន្ធិនៃរណសិរ្ស2ធ្នូឆ្នាំ1978ដែលបានសង្គ្រោះប្រជាជននិងប្រទេសកម្ពុជាឲ្យចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតនៅថ្ងៃទី7ខែមករាឆ្នាំ1977មានសច្ចៈធម៌ប្រវត្តិសាស្ត្រថ្ងៃទី20ខែមិថុនាឆ្នាំ1977ថ្ងៃទី2ខែធ្នូឆ្នាំ1978និងថ្ងៃ7ខែមករាឆ្នាំ1979ទើបមានអ្វីៗទាំងអស់នៅថ្ងៃនេះក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីប្រធានក្រុមការងារខេត្តក្រចេះបានក្រើនរំលឹកប្អូនៗយុវវ័យចំនួនក្រោយថាបើទោះបីពេលវេលាបានកន្លងផុតទៅយ៉ាងយូរប៉ុណ្ណាក្តីពលគឺតាំងពីមុនកំណើតប្អូនៗទៅទៀតក៏ដោយការចងចាំជាប់ជានិច្ចនៅព្រឹត្តិការណ៍សច្ចៈធម៌ប្រវត្តិសាស្ត្រកម្ពុជានឹងក្លាយជាតម្លៃថ្លៃថ្លានៃគុណប្រយោជន៍សម្រាប់អនាគតរបស់ប្អូនៗមនុញផលនៃមលប់សុខសន្តិភាពនិងការអភិវឌ្ឍដែលសង្គមជាតិនិងយើងទាំងអស់គ្នាទទួលបាននៅពេលបច្ចុប្បន្ននិងទៅអនាគតច្បាស់ប្រកបជាកើតចេញពីលទ្ធផលនៃការតស៊ូមុះមុតប្រកបដោយវីរភាពនិងពលីកម្មរបស់គណបកប្រជាជនកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោជាប្រមុខមូលហេតុចម្បងដែលប្រជាជនកម្ពុជាច្រើនលឹះលប់មានជំនឿគាំទ្របោះឆ្នោតជូនគណបកប្រជាជនកម្ពុជាតាំងពីដើមរៀងមកហើយច្បាស់ណាស់ថាប្រជាជនកម្ពុជានៅតែគាំទ្របោះឆ្នោតជូនគណបកប្រជាជនកម្ពុជាឲ្យដឹកនាំសង្គមជាតិយូរអង្វែងបន្តទៅទៀតគឺពិតជាដើម្បីសុខសន្តិភាពវឌ្ឍនភាពនិងវិបុលភាពរបស់ប្រទេសជាតិនិងមនុស្សគ្រប់ចំនួនតរៀងទៅហេតុនេះច្បាស់ណាស់ថាសញ្ញាឆ្នោតមានតម្លៃគឺជាសញ្ញាឆ្នោតនៃសុខសន្តិភាពនិងការអភិវឌ្ឍអគុណប្រិមត្តរដ្ឋស្គីជនជាទីគោរពនិងជាទីមេត្រីពីកម្មវិធីសំពេតសម្រាប់បន្តិចសិន